មិនចាំបាច់មកដល់ទីតាំងមិនចាំបាច់ជិះម៉ូតូត្រូវភ្លៀងត្រូវខ្យល់ហាក្តៅដើម្បីដឹងថាទ្រព្យបញ្ចាំរបស់លោកអ្នកខាងក្រុមហ៊ុនរបស់យើងទទួលបញ្ចាំឬអត់ហើយដាក់បញ្ចាំទទួលបាននៅតម្លៃប៉ុណ្ណាដោយគ្រាន់តែចុចចូលទៅកាន់ link Telegram ផ្លូវការរបស់ក្រុមហ៊ុនពុកម៉ែបងប្អូននឹងដឹងពីការបានតម្លៃទ្រព្យបញ្ចាំរបស់លោកអ្នកតាមរយៈ Telegram ដោយមានភាពរហ័សងាយស្រួលនិងមានសុវត្ថិភាពយើងប្រឹក្សាយោបល់ជូនលោកអ្នកតាមរយៈ Telegram ខាងលើមិនថាម៉ូតូឡានកង់3 remote pass up គ្រឿងអេឡិចត្រូនិកដែលមានតម្លៃចាប់ពី100ដុល្លាររហូតដល់ទៅ100,000ដុល្លារយើងនឹងផ្ដល់ជូននូវទំហំទឹកប្រាក់រហូតដល់ទៅ60ទៅ80%មិនតែប៉ុណ្ណោះយើងនឹងរក្សាការសម្ងាត់ជូនលោកអ្នក100%សម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងមកកាន់ Telegram ផ្លូវការរបស់ក្រុមហ៊ុនផ្ទាល់ឬក៏ទំនាក់ទំនងមកកាន់លេខទូរស័ព្ទ087 632 8ដើមនិង017 262 8ដើមនិងសម្រាប់ Telegram ផ្លូវការរបស់សាខាច្បារអំពៅ017ឬ086 602 8ដើមជួបគ្នាក្នុងវីដេអូក្រោយទៀត bye bye.